មានលុយដើម្បីចូលនិវត្តន៍ឡាបញ្ហាលើកាបូនអ្នកមានលុយច្រើនពេកត្រូវតែសាកទុកឲ្យមានសមត្ថភាពនិងវិនិយោគមិនដឹងថាមនុស្សដែលចូលចិត្តគេឬក៏ចូលចិត្តលុយគេត្រូវការទីប្រឹក្សាដែលឆ្លាតវៃពីខ្លួនទម្រួតកូនខូចអស់រៀបចំផែនការកុសសម្បត្តិនិងអចលនទ្រព្យចូលព័ន្ធទី24ហើយអ្វីបានជាអ្នកមានកាន់តែមានឡើងអ្នកមានកាន់តែមានឡើងដោយសារពួកគេរៀនដោះស្រាយបញ្ហាដែលហិរញ្ញវត្ថុអ្នកមានមើលឃើញបញ្ហាទាំងឡាយនៃហិរញ្ញវត្ថុជាអសត់ទាំងឡាយដើម្បីរៀនសូត្រលូតលាស់ខ្លាយជាអ្នកឆ្លាតវៃជាងមុននិងមានបានជាងមុនអ្នកមានដឹងថា IQ នៃហិរញ្ញវត្ថុរបស់គេកាន់តែខ្ពស់បញ្ហាកាន់តែធំដែលគេអាចដោះស្រាយបានដូច្នេះពួកគេក៏កាន់តែមានលុយច្រើនឡើង32ជំនួសឲ្យការរកចេញការជៀសវាងការធ្វើពុតបញ្ហាលុយកាក់មិនកើតឡើងនោះទេអ្នកមានបានស្វាគមន៍ចំពោះបញ្ហាដែលលុយកាក់ដោយសារពួកគេដឹងថាបញ្ហាគឺជាអកដើម្បីឆ្លាតវៃជាងមុននេះគឺជាហេតុផលដែលអ្នកមានការមានឡើងហើយអ្វីអ្នកមានការមានឡើងនេះនឹងឯងក្រុមអ្នកធ្វើការឲ្យគេនឹង self employed ផ្ដោតលើប្រាក់សន្សំបើប្រាក់ខែមកចាយហើយសល់យកទៅសន្សំរកស៊ីហើយសល់មកចំណាយហើយយកទៅសន្សំអ្នកបណ្ណាកណ្ដាលរកលុយដើម្បីសងបំណុលគេរឿងដែលល្អបំផុតគឺគុំជាពាក់លុយគេនឹងឯងឬក៏មានលុយគ្រប់គ្រាន់ដើម្បីសងបំណុលលុយនៅតាមផ្ទាល់ខ្លួនឡានដើម្បីឡានបងរលួសនេះគឺជាបញ្ហាដែលធ្វើឲ្យអ្នកក្រនិងអ្នកបណ្ណាកណ្ដាលកាន់តែក្រឡើងរកពីនឹងឯងហើយបានអ្នកមានកាន់តែមានឡើងអ្នកមានគឺមួយថ្ងៃគាត់ដោតទៅលើខ្ទង់ទ្រព្យអ្នកមានដោយសារមានទ្រព្យមិនមែនដោយសារមានលុយច្រើនទេគឺមានទ្រព្យរបស់អ្នកមានគឺបង្កើតបានចំណូលអកម្មនៅពេលដែលចំណូលអកម្មបានមកអ្នកមានយកទៅទ្រព្យទៀតនេះដែលធ្វើឲ្យអ្នកមានកាន់តែមានឡើងយូរទៅផ្ទះរបស់អ្នកក្រដីស្រែរបស់អ្នកក្រអ្នកមានទិញយកអស់បងជិះក៏សោយពីព្រោះអ្នកក្រនៅតែក្រដោយសារលងងរឿងលុយកាក់ដូច្នេះសំខាន់បំផុតរឿងដំបូងបំផុតដែលយើងត្រូវគិតដើមទុនដែលធំជាងគេសម្រាប់យើងគូក្បាលរបស់យើងបើក្បាលរបស់យើងនៅជាគោបាលសម្រាប់ជីវិតរបស់យើងនឹងមកកែបានផលសម្រាប់នឹងឯងកុំតូចទៅខ្លាំងមិនសោះរបៀបអ្នកក្រដោះស្រាយបញ្ហាលុយកាក់អ្នកក្រមើលឃើញបញ្ហាលុយកាក់គ្រាន់តែជាបញ្ហាមនុស្សជាច្រើនមានអារម្មណ៍ថាពួកគេជាជនរងគ្រោះនៃរឿងលុយកាក់មនុស្សជាច្រើនមានអារម្មណ៍ថាពួកគេជាមនុស្សគឺជាមនុស្សតែមួយដែលមានបញ្ហាជាមួយលុយកាក់ពួកគេនិយាយថាប្រសិនបើពួកគេមានលុយមិនថាទៀតបញ្ហាលុយកាក់ទាំងអស់នឹងរត់ទៅឆ្ងាយតែបញ្ហាពិតប្រាកដរបស់អ្នកក្រមិនមែនដោយសារជាពាក់អំណុលមិនមែនដោយសារអត់ការងារធ្វើមិនមែនដោយសារមានជំងឺឬដោយសារតែគ្មានលុយដើម្បីធ្វើចំណូលនោះទេបញ្ហារបស់អ្នកក្រគឺទីមួយខ្ជិលអត់កំណត់ Yes or yes ការមិនទទួលខុសត្រូវការដែលមិនប្រកបដោះស្រាយរាល់បញ្ហាដែលកើតឡើងនេះជាដើមហេតុដែលធ្វើឲ្យក្រប្រកបទី34អកប្បកិរិយាបង្កើតឲ្យមានបញ្ហាលុយកាក់របស់ពួកគេភាពអសមត្ថភាពដើម្បីដោះស្រាយរបស់ពួកគេធ្វើឲ្យបញ្ហាកាន់តែធំឡើងហើយអូបន្លាយបញ្ហាកាន់តែឆ្ងាយឡើងជំនួសឲ្យខ្លាយទៅអ្នកមានទៅពួកគេកាន់តែខ្លាយទៅជាអ្នកក្រទៅជំនួសឲ្យការបង្កើននៅភាពឆ្លាតវៃឬក៏ IQ ផ្នែកវត្ថុអ្នកក្រកាន់តែលងឡើងគោលការណ៍ទ្រព្យសម្បត្តិអ្នកមានផ្ដោតលើបញ្ហាអ្នកក្រផ្ដោតលើបញ្ហារបៀបដែលអ្នកមានដោះស្រាយបញ្ហាលុយកាក់ពេលដែលអ្នកមានជួបបញ្ហាផ្នែកលុយកាក់ពួកគេប្រើ IQ ផ្នែកហិរញ្ញវត្ថុដែលគេបានអភិវឌ្ឍអ្នកមានអភិវឌ្ឍ IQ ផ្នែកហិរញ្ញវត្ថុតាមរយៈការចូលសិក្ខាសាលាតាមរយៈការអានសៀវភៅតាមរយៈការមើល Google មើល YouTube ពេលជួបបញ្ហាគេចងចាំសម្ដីគ្រូធំគេចងចាំគោលការណ៍របស់គ្រូធំដែលគេប្រឈមមុខដោះស្រាយយ៉ាងម៉េចអ្នកក្រមានបញ្ហា
បោកប្រាស់ត្រូវគេជឿជាន់ហើយមិនរើបំរាស់ឬដោះស្រាយវាទេទុកវាចោលធ្វើឲ្យបញ្ហាស៊ីខ្លួនឯងអ្នកមានក៏មានបញ្ហាដែររៀបយ៉ាងណាយល់រៀបយល់អត់រៀបដូចជាយើងធ្វើកងត្រាមួយចាញ់ព្រៀបគេមែនរៀបបន្ទាប់មកត្រឡប់មកមួយថ្ងៃនេះយើងថាកងត្រានេះយើងចាញ់គេហើយយើងក៏ធ្វើការដោះស្រាយគេមែនទេនោះហើយគឺជាភាពឆ្លាតវៃបងនោះរៀបភាពឆ្លាតនេះមានថាម៉េចមានបញ្ហាដោះស្រាយគេបានទុកដោះស្រាយទេហើយបញ្ហានេះបង្រៀនយើងឲ្យឆ្លាតជាងមុនអ្នកមានក៏មានបញ្ហាដែរតែអ្នកមានមិនធ្វើប្រងើយកតើចំពោះបញ្ហាគឺធ្វើការដោះស្រាយគ្រឿងទំព័រទី23តើអ្វីទៅជាដំណោះស្រាយបញ្ហាលុយកាក់បញ្ញាផ្នែកហិរញ្ញវត្ថុដោះស្រាយបញ្ហាលុយកាក់ស្ដាប់ហើយបងប្អូនបញ្ញាផ្នែកហិរញ្ញវត្ថុដោះស្រាយបញ្ហាលុយកាក់បញ្ហាលុយកាក់ដ៏សាមញ្ញមួយចំនួនគឺខ្ញុំមិនមានលុយខ្ញុំកំពុងនៅក្នុងបំណុលយ៉ាងជ្រៅខ្ញុំមិនទាន់រកលុយបានគ្រប់គ្រាន់ដល់ទេឡានរបស់ខ្ញុំខូចដាក់ឡាខ្ញុំមានលុយ$4000តែគូវិនិយោគអីគុំកំពុងសួរកូនរបស់ខ្ញុំចង់ទៅរៀនមហាវិទ្យាល័យប៉ុន្តែខ្ញុំអត់លុយខ្ញុំមានលុយខ្ញុំមិនមានលុយគាត់ដើម្បីចូលនិវត្តន៍ខ្ញុំមិនមានលុយដើម្បីបង់ថ្លៃវះកាត់ឡានេះជាបញ្ហានៃការដែលយើងមិនមានសត្វទីប្រអីក្នុងលុយកាក់មូលហេតុនៃភាពក្រីក្រជាធម្មតាភាពក្រីក្របណ្ដាមកពីការដែលមានបញ្ហាច្រើនជាងដំណោះស្រាយមិនមែនតែទេភាពក្រីក្រគឺមកពីយើងមានបញ្ហាច្រើនជាងដំណោះស្រាយភាពក្រីក្រគឺបង្កឡើងដោយមនុស្សដែលចាក់យកតែបញ្ហាច្រើនជាងដំណោះស្រាយគឺមានបញ្ហាអត់ប្រឈមដោះស្រាយធ្វើដល់រោប្រែមកធ្វើដល់គ្រូលោកវើចុះវើឡើងមិនដឹងទៅណាមានតែម៉េចបលមានតែម៉េចមានថាអត់ប្រឈមមកដោះស្រាយ straight forward ត្រង់ទៅត្រង់មកនៅធ្វើដល់រោពេលខ្លះខ្មែរបត់ជាពេលធ្វើដល់រោតែអង់គ្លេសគឺចំធ្វើដល់រោមានតែម៉េចមានបញ្ហាជាមួយ A អត់និយាយពី A និយាយ B វិញភាពតែក៏បណ្ដាលមកពីការដែលគ្រឿងញៀនថ្នាំការរកការជាមួយមនុស្សខុសការនៅតំបន់ដែលខុសមិនមានជំនាញការងារมันមានលទ្ធភាពបង់ថ្លៃសុខភាពឬក៏ការព្យាបាលជំងឺនេះកូនច្រើនពេកឡាក់ទំព័រទី30តើនរណាខ្លះដែលគួរលេងល្បែងលុយកាក់មាននរណាខ្លះដែលពាក់ព័ន្ធជាមួយលុយកាក់លេងល្បែងលុយកាក់មានថាម៉េចគឺជាការដែលយើងរកលុយបណ្ណាគ្នាណាមានលឿនជាងតោះអ្នកដែលមានលុយច្រើនជាងគឺឈ្នះអ្នកអត់លុយគឺចាញ់ដូច្នេះតើនរណាខ្លះដែលគួរលេងល្បែងលុយកាក់តើនរណាខ្លះដែលគួរលេងល្បែងលុយកាក់តើមានអ្វីរាល់ថ្ងៃគ្រប់គ្នាកំពុងតែលេងល្បែងលុយកាក់អ្នកដែលពូកែនឹងឈ្នះឬក៏អ្នកដែលពូកែនឹងរកបានច្រើនជាងបើសិនណាជាយើងគឺជាមនុស្សពូកែក្នុងលុយកាក់មួយថ្ងៃយើងឯងរកបាន$20,000យ៉ាងហូរដូចខ្យល់ទេthôiខំគោអញ្ចឹងប៉ុន្តែបើសិនយើងនឹងងងក្នុងរឿងលុយកាក់លុយ$1000សម្រាប់យើងគឺតាំងថាគឺតាំងថាមែនទេដូច្នេះកុំខ្វល់រឿងអ្វីទាំងអស់អ្វីដែលសំខាន់គឺអភិវឌ្ឍភាពឆ្លាតវៃនៅក្នុងរឿងលុយកាក់ហើយដើម្បីអភិវឌ្ឍនៅក្នុងភាពឆ្លាតវៃក្នុងរឿងលុយកាក់រឿងដំបូងបំផុតគឺគិតវិជ្ជមានអំពីលុយគឺត្រូវស្រឡាញ់លុយសិនបើសិនណាជាយើងអត់ស្រឡាញ់លុយនោះមានតែយើងមានចំណិតអវិជ្ជមានអំពីលុយគឺលុយអត់រកយើងទេដូច្នេះរឿងដំបូងត្រូវស្រឡាញ់លុយយល់ទេ បន្តមកទៀតត្រូវធ្វើតាមអ្នកមាន why we follow the rich ហើយអ្វីបានធ្វើតាមអ្នកមានអ្វីដែលខ្ញុំធ្វើទាំងអស់គឺខ្ញុំធ្វើតាមអ្នកមានធ្វើតាមអ្នកមានធ្វើបណ្ដាលរៀនបណ្ដាលធ្វើដំបូងមិនយល់រៀនដំបូងមិនយល់យកទស្សន័យមកធ្វើរហូតដល់យល់តាមពិតគឺលឺនៅកន្លែងនេះសោះកន្លែងនេះសោះកន្លែងនេះសោះពីព្រោះការសរសេររបស់ស្ថិមហាស្ថិគេគ្មានពេលបញ្យល់យើងទេគេអង្គុយចឹងមានអ្នកអង្គុយសរសេរ10អ្នកអង្គុយមកគេចឹងហើយគេអានហ្នឹងនិយាយទៅគេគាត់ពី2002សាច់រឿងទាំងអស់ហើយអ្នកនិពន្ធចេះនិពន្ធមកមិនមែន5អ្នកសរសេរប៉ុន្តែជាគំនិតរបស់5ពីព្រោះអ្នកđangដើរតាម5 yes yes 5គ្មានពេលមកនិពន្ធសភៅទេតែគំនិតទាំងអស់សុទ្ធតែរបស់5ពីព្រោះមានថាខ្ញុំមានលុយច្រើនឆ្លាតផងខ្ញុំជួបមនុស្ស10នាក់ដែលបកកាយនិពន្ធមកអង្គុយជុំវិញខ្ញុំឬដើរតាមខ្ញុំរយៈពេល1ឆ្នាំមួយឆ្នាំក្រោយក្នុងម្នាក់ត្រូវ
តែមានសភើខ្ញុំបាទហើយមកក្បាលខ្ញុំឲ្យ100000ដុល្លារខ្ញុំចាយរៀនចោលលេងហើយសភើនេះគឺសរសេរជាភាសាអង់គ្លេសហេតុអីពីព្រោះដាក់លក់លើពិភពលោកនេះរឿងងាយដែលងាយបំផុតដែលយើងគិតយល់ដូច្នេះការដែលមានលុយមិនមែនជឿអាក្រក់ទេពីព្រោះមានលុយជួយឲ្យយើងធ្វើរឿងដែលយើងចង់ធ្វើបានយ៉ាងច្រើន Yes or yes គ្រប់គ្នាគួរតែត្រៀមរួចជាសាច់ដើម្បីលេងល្បែងលុយកាក់នេះមានឬក៏ទាំងអស់យើងទាំងអស់គ្នាសុទ្ធតែពាក់ព័ន្ធជាមួយលុយកាក់អ្នកក្រអ្នកមានអ្នកវណ្ណៈកណ្ដាលអ្នកណាក៏ត្រូវការលុយដែរហើយសុទ្ធតែជាអ្នកដែលពាក់ព័ន្ធនឹងលុយកាក់ភាពផ្សេងនេះគឺថាមនុស្សមួយចំនួនខំប្រឹងលេងដោយមិនបានដឹងពីច្បាប់នៃការលេងអ្នកប្រើប្រាស់វាឲ្យមានប្រយោជន៍ជាអ្នកដទៃល្បែងលុយកាក់ដែលសំខាន់បំផុតពាក្យប្រមាណម៉ាត់ដែលមានអត្ថន័យជ្រាលជ្រៅបំផុតនៅក្នុងរឿងលុយកាក់គឺតែយើងគួររៀនទី1គឺអីគេ The leverage I អីទៀតភាសារបស់អ្នកមានពេលដែលអ្នកមាននិយាយនេះនិយាយអីបំណុលអ្វីជា leverage តើ leverage នេះអ្វីបើយើងមិនចេះប្រើពាក្យ leverage ទេយើងមិនអាចខ្លាចអ្នកមានបានទេសម័យនេះអ្វីជា ROI គឺ return on investment អ្វីទៀតវគ្គសាស្ត្រហិរញ្ញវត្ថុប្រមាណម៉ាត់ដែលមានឥទ្ធិពលចំពោះជីវិតរបស់យើងទី1គឺបំណុលបាទនេះទៀតគឺទ្រព្យបំណុលasset liability ហើយទៀត income អីគេ expense ហើយទៀតបាទហ៎ cash flow ហើយទៀតបើចង់ខ្លាចជាអ្នកមានត្រូវតែស្គាល់អត្ថន័យនៃពាក្យទាំងអស់នេះឲ្យច្បាស់រាល់ថ្ងៃយើងកំពុងតែរស់នៅជាមួយពួកវាយើងកំពុងរស់នៅជាមួយពាក្យទាំង6នេះយ៉ាងខ្លាំងក្លាបំផុតរាល់ថ្ងៃហ្នឹងគឺភាសារបស់គណនេយ្យករនៅពេលដែលគេនិយាយពីដើមតើដឹកមានតែមិនបំណុលមានតែមិនបំណុលហ្នឹងកន្លងមកបងប្អូននិយាយថាបំណុលគឺជាអាក្រក់បងប្អូនមានអារម្មណ៍មានការជឿជាក់ថាបំណុលគឺជារៃបំណុលគឺស្មើនឹងលក្ខណៈរូបយើងថា yes តែថ្ងៃនេះបំណុលជាអ្វីបំណុលគឺជាទ្រព្យមិនមែនទេបំណុលគឺក្របពូជសរសេរមកបំណុលគឺជាក្របពូជបំណុលគឺជាក្របពូជគឺជាដើមទុនធ្វើឲ្យយើងខ្លាចជាអ្នកមានបំណុលគឺជាក្របពូជគឺជាដើមទុនគឺធ្វើឲ្យយើងខ្លាចជាអ្នកមានបើអត់មានដើមទុនគឺអត់អីនិយោគទេបំណុលទី2 leverage អ្វីដែលហៅថាការ leverage បើសិនជានរណាម្នាក់មានឱកាសថតរូបជាមួយនរណា5បែបនេះហើយយករូបមកប៉ុនក្នុង Facebook នៅស្រុកខ្មែរឬក៏ចុះ website អស់តែ30រៀលទេយុវជនកម្ពុជាតែម្នាក់គត់ដែលមានឱកាសខ្លាចជាសិទ្ធិរបស់នរណា5គឺ ABCD ហើយឲ្យគេសរសេរផុសទៅគឺគេស្គាល់អូនឯងនៅរយៈពេលតែមួយខែតែប៉ុណ្ណោះគេស្គាល់ឈ្មោះគេស្គាល់មុខគេយល់ទេតាមមានតែមិននេះគឺ leverage ដែរថតរូបជាមួយ
យើងមានចំហាយពីអ្នកមានមកនេះជាទម្រង់មួយក្នុងទម្រង់នៃការ leverage មានថាម៉េចបងប្អូន leverage បើយើងបកប្រែខ្មែរថាម៉េចខ្នោះសេះស្អីខ្លះខ្នោះបែបហោអូសេះជិះខ្នោះហើយខោហើយអូខេខ្នោះនេះតែខ្នោះមានមិនខ្នោះមានថាបើសិនណាជាយើងចង់លើកគោលជើងដ៏ធំមួយយើងមិនអាចប្រើកម្លាំងរបស់យើងរួចទេបានទេចឹងយើងប្រើថ្មម្ដងឬគោលជើងមួយទៀតដើម្បីកោះវាឡើងនឹងគឺខ្នោះដូណាល់ត្រាំគឺជា king ឲ្យគេគឺជា king out នៅគេ leverage ដូច្នេះការ leverage គឺមានសារៈសំខាន់មែនទែនសម្រាប់យើងការ leverage ឧទាហរណ៍ពេលដែលធ្វើកងត្រាខ្ញុំត្រូវតែមានមេត្រីដ៏ខ្លាំងមួយទៅជាមួយខ្ញុំដោយសារអីចំណេះដឹងទាំងអស់ដែលគាត់រៀន30ឆ្នាំគាត់យកមកជួយខ្ញុំក្នុងការចរចាដើម្បីការពារកុំឲ្យខ្ញុំចាញ់បោកទេមែនទេថ្ងៃមុនយើងប្រើមេត្រីខុសណាទេមែនទេបងចាទម្រង់មួយទៀតនៃការ leverage ចឹងការ leverage មានទម្រង់ច្រើនទី1 leverage ពីពេលវេលាអូខេតកែរោងចក្រមួយគាត់មិនដែលយកពេលមកដេកស្បែកជើងទេកាទេតែគាត់មានស្បែកជើងកាយយ៉ាងច្រើនដើម្បីឲ្យលក់ពីព្រោះគាត់ leverage ពីពេលវេលារបស់កម្មករពេលដែលយើងទៅធ្វើជំនួយធ្វើការចរចាលក្ខណៈយើងប្រើមេត្រីបីជួយធ្វើឯកសារយើងនោះហើយគឺជាទម្រង់មួយនៃការ leverage អ្វីនៃការ leverage ច្រើនណាស់ leverage ច្រើនណាស់ត្រូវតែរៀនប្រើពាក្យ leverage ឲ្យស្ទាត់ជំនាញពីព្រោះវាគឺជាពាក្យដែលធ្វើឲ្យយើងខ្លាចអ្នកមានដូចស្ទូចទៅហងចឹងអ្វីនៃការ leverage ទៅទៀតបងទីណាអ្វីទៅជាទម្រង់នៃការ leverage នេះកំពុងប្រើរាល់ថ្ងៃមិនក៏មិនយល់យើងអ្នកណាយកពីពាក្យ leverage តើកងឡានយកពាក្យ leverage អត់មានទេម៉េចការប្រើប្រាស់សកម្មភាពដើមទុនតិចតួចដែលបានប្រយោជន៍យ៉ាងច្រើនមហាសាលអត់ពិបាកយល់ឧទាហរណ៍ខ្ញុំចំណាយលុយ$1000-2000ដើម្បីប៊ូត Facebook ចឹង Facebook ធ្វើការខ្ញុំមែនទេ yes ការ leverage ជាច្រើនទម្រង់ទៀតអ្នកចំនួនលើរំលោភខ្លះគេហ៊ានចំណាយលុយយ៉ាងច្រើន$10,000ដើម្បីឲ្យទៅណាម្នាក់លួចព័ត៌មានគេនៅក្នុងព័ត៌មានសំខាន់ផ្សេងមែនទេចឹងទម្រង់នៃការ leverage ទៀតការទាញយកប្រយោជន៍ពីធនធានដ៏តិចតួចការ leverage មានច្រើនទៀតមានច្រើនមហាសាលអូខេបងឡៃជាធីមការងារមួយចុះជាមេផ្នែកលក់ជា sales manager ម្នាក់ចឹងការងារបងឡៃមួយថ្ងៃគឺ leverage ពីក្រុមការងារបើសិនណាបងឡៃទៅអង្គុយស្ទូចត្រីម្នាក់ឯងមួយថ្ងៃបាន10ត្រីបើបងឡៃចំណាយពេលមកពង្រៀនមនុស្ស10នាក់ឲ្យចេះស្ទូចត្រីគឺបងឡៃលេងហត់ដែរគឺបងឡៃចេះ leverage ចឹង leverage គឺអត់អាចបញ្យល់អស់ទេតែពាក្យ leverage គឺជាពាក្យដ៏សំខាន់ដែល Robert បាននិយាយសភៅមួយក្បាលអំពី leverage សភៅមួយក្បាលគឺនិយាយអំពី leverage ទេ leverage ចឹងដំណាក់ត្រាំគឺជាស្ដេច leverage មួយទៀតអត់ប្រហែលយល់ទេព្រោះយើងចេះលុយនេះទីមកមើលវាមិនមែនជាលុយយើងទេតែគេឲ្យយើងខ្ចីយើងយកមករកស៊ីយើងសងដើមមកគេឲ្យអត្រាការប្រាក់គេ
ចំណេញយ៉ាងច្រើនយើងមិនឲ្យគេណាអាហ្នឹងគឺ leverage ដូច្នេះមនុស្សដែលគាត់អត់ចេះបំណុលគាត់អត់ស្គាល់បំណុលគាត់ថាបំណុលជាអាក្រក់តាមពិតបំណុលគឺជាក្រក់ពូជអូទាបងជាមានលុយ1លានដុល្លារបងមិនបាច់ធ្វើអីទេបើលៀននឹងទិញដីឲ្យបាន10ហិកតានៅខេត្តកោត5ឆ្នាំក្រោយបងលក់ចេញវិញតែជា100លានដុល្លារ1លានដុល្លារបងអត់មានលុយទេបងតែចេញធនាគារ AC ដែរហើយបងសងធនាគារ AC ដែររយៈពេល25ឆ្នាំមួយខែបងសងតែ$7,000បំណុលនឹងអត់ស៊ីបងទេអត់តែបងមានអាភាពសង$7,000រាល់ខែចឹងដើមទុនបងអត់គ្រប់គ្រាន់ដើម្បីទិញដីបាន1លានទេតែបងលេបរែកលុយរបស់ធនាគារចឹងទម្រង់នៃការលេបរែកនេះគឺការលេបរែកហិរញ្ញវត្ថុរាល់ថ្ងៃយើងធ្វើចឹងឯងលេបរែកទៀតអ្នកនេះមានលុយ5000មាន10000 20000 30000 40000 50000ដាក់មករហូតអស់ឬគ្រូលេបរែកលុយទាំងអស់ខ្ញុំសន្យាឲ្យយើង200%ខ្ញុំឲ្យដើមវិញមានអ្វីខ្ញុំឲ្យដើមហើយខ្ញុំឲ្យ200%យើងសប្បាយចិត្តតែខ្ញុំរត់តែសប្បាយចិត្តទៀតពីព្រោះអីខ្ញុំបានលេបរែកពីយើង Yes or yes ដូច្នេះជារៀងរាល់ថ្ងៃយើងត្រូវតែគិតថាតើយើងអាចលេបរែកបានខ្លះពីនរណាខ្លះពីអ្វីខ្លះពីការងារខ្លះហើយបានតែគេយកលុយកន្លងលានដុល្លារទៅទិញអុកញៀកញ៉ាពីព្រោះគេចង់អង្គុយប្រជុំនៅក្នុងបន្ទប់មួយដែលមានអុកញ៉ា800នាក់គេចង់អង្គុយមានឱកាសអង្គុយក្នុងសភាវេទកម្មដើម្បីដឹងព័ត៌មានអំពីការរកស៊ីលើពិភពលោកឬក៏ឱកាសក្នុងការគៀកងទុនវិនិយោគដែលគេចូលស្រុកខ្មែរណាចឹងគេហ៊ានយកលុយទៅទិញតំណែងអុកញ៉ាដើម្បី leverage ពីតំណែងហ្នឹងមែនleverage ពីមេឌៀសារព័ត៌មានយើងជួលគេឲ្យចុះ website អំពីយើងពីផលិតផលរបស់យើងមែនទេហើយក៏មានអតិថិជនច្រើនគ្រប់គ្រងយើងជួយចិត្តយើងហ្នឹង leverage មួយដែរចុះរាល់ថ្ងៃនេះបើយើងបកកែ leverage អាភិបមានបានស្រួលហើយតើ leverage មានន័យយ៉ាងណាចំពោះអ្នកឧទាហរណ៍មកខ្ញុំចោះទោះអត់ល្បីទេចាំថ្ងៃមួយក៏សុំលោកគ្រូខ្ញុំសុំឡើងឆាក់មកលោកគ្រូម្ដងដាក់ទៅខ្ញុំចឹងផុសទៅមនុស្សមើលឃើញ4លានអ្នកនៅពេលនេះបងហ៊ាន leverage ខ្ញុំហ្នឹងគឺខ្ចី credit ខ្ញុំប្រើខ្ញុំអត់ចេះការងារសំណងឯខ្ញុំជួលក្រុមបងពីដាបងយើងកងត្រាមួយបើជួយសងសំណាក់គេខ្ញុំមិនបងចាគឺខ្ញុំ leverage ចំណេះដឹងផ្នែកសំណងពីបងពីដាពីបងគាត់ទេខ្ញុំឲ្យ source ចឹងដំណើរ5 Robert គឺគាត់ទាំងពីរនាក់ដោតយ៉ាងធ្ងន់ធ្ងរនៅក្នុងការបង្រៀនពាក្យ leverage ដំណើរ5ពីរពាក្យដែលគាត់ខ្លាចជាមហាអធិគឺបំណុលនិង leverage ហើយគាត់ប្រកាសថាខ្លួនឯងគឺជា the king of the and the king of leverage ចូលបងប្អូនបាទនៅក្នុងការ debate មួយលើកទី3របស់ត្រាំធានរៀនតឲ្យមើលវាគឺមានកន្លែងមួយហើយយើងបាញ់មកត្រាំថា Trump you claim that you are the king of the leverage but in your whole life you declare bankruptcy for 5 times this is a big question mark in you លោកត្រាំឯងលោកឯងបានប្រកាសថាលោកឯងគឺជាស្ដេចបំណុលគឺជាស្ដេច leverage ប៉ុន្តែនៅក្នុងជីវិតរបស់លោកឯងហ្នឹងគឺប្រកាសផ្សាយគុណ5ដងនេះគឺជាសញ្ញាដ៏ធំមួយដែលត្រូវចាប់សួរពីលោកបើកមើល debate មើលបើកឡើងទូរស័ព្ទចុចក្នុង YouTube ឆាពីអាចបើកមួយមកមាន slide ទេលាក់ slide បើគេ5មិនធ្វើតែលីមក5មិនលីនេះ
To rebuild China. Under my plan, I'll be reducing taxes tremendously. And the kind of plan that Donald has put forth would be trickle-down economics all over again. I call it trumped-up trickle-down. My father was a small businessman. He worked really hard. He printed drapery fabrics on long tables where he pulled out those fabrics. That's the kind of economy I want us to see again. All of these countries all over the world, especially China, they're the best ever at it. Now, in all fairness to Secretary Clinton, yes, is that okay? Good. I want you to be very happy. Donald thinks that climate change is a hoax perpetrated by the Chinese. I think it's real. I did not. Science is real. I do not say that. And Hillary, I just ask you this. You doing this for 30 years. Why are you just making decisions right now? Excuse me. I will bring back jobs. You can't bring back jobs. well, actually, Secretary of State, and I have Your husband signed NAFTA, which was one of the worst things that ever happened to the manufacturing industry. That is your You go to New England, you go to Ohio, Pennsylvania, you go anywhere you want, Secretary Clinton, and you will see devastation. Now, you want to approve Trans-Pacific Partnership. You were totally in favor of it. Then you heard what I was saying, how bad it is, and you said, I can't win that debate. But you know that if you did win, you would approve that, and that will be almost as bad as NAFTA. You called it the gold standard. Well, you called it the gold standard of trade deals. You said it's the finest you've ever seen. No. What I said about it, and I'm against it. Well, Donald, I know you live in your own reality, but that is not the facts. But you have no plan. Oh, I do. Secretary, in fact, you I have no plan. A book together. You can pick it up That's tomorrow. about all you are going to approve one of the biggest tax increases in history. My tax cut is the biggest since Ronald Reagan. I'm very proud of it. But I'm going to cut taxes big league, and you're going to raise taxes big league. End of story. If you want to see in real time what the facts are, please go and take a look. And take a look at mine also. Just go to her website. She tells you how to fight ISIS on her website. I don't think General Douglas MacArthur would like that too much. The next segment, we're continuing well, the at subject least I have a plan to fight ISIS. No, you're telling the enemy everything you want to do. No, we're not. See, you're telling the enemy everything you want to do. No wonder. They're going to create tremendous jobs. They're going to expand their companies. They're going to do a tremendous job. Secretary Clinton. I have a feeling by the end of this evening I'm going to be blamed for everything that's ever happened. Why not? Why not? Yeah, why not? For tax benefit for your family. And when you look at what you are proposing, it is, as I said, trumped up, trickle down. I will release my tax returns against my lawyer's wishes. When she releases 3,000 If he's made a mistake using a private email, that's for sure. And that was more than a mistake. That was done. When you have your staff taking the Fifth Amendment, taking the Fifth, so they're not prosecuted. When you have the man that set up the illegal server taking the Fifth, I think it's disgraceful. And believe me, this country thinks it's disgraceful. It really thinks it's disgraceful also. As far as my tax returns, you don't learn that much from tax returns, that I can tell you. You learn a lot from financial disclosure. And you should go down and take a look at that. The other thing, I'm extremely underleveraged.
The report that said 650, which by the way, a lot of friends of mine that know my business said, boy, that's really not a lot of money. It's not a lot of money